បាទជង្គង់ម៉ាត់ហ្សូម៉ូចសេរីពោះទឹកហ្សូម៉ូចសេរីដៃពោះទឹកម៉ាត់មុខមួយម៉ាត់ឆ្វេងមួយទៀតរបស់ហ្សូម៉ូចបាទបង្គោលក្រហមកីឡាករមៀនម៉ាប្រកួតតំណាងគុណខ្មែរបាទដើរចូលហ្សូម៉ូចថយម៉ាត់ពោះទឹករបស់អែនណាខន အားလုံးပဲမင်္ဂလာပါ Mr. IMB 27 YouTube Channel လေးကနေပြီးတော့ပြန်လည်ကြိုဆိုလိုက်ပါတယ် តិកានៃការប្រកួតរបស់អ្នកទាំងពីរប៉ុន្តែអ្នកទាំងពីរគឺដឹងច្បាស់ពីលក្ខន្តិកៈក៏ដូចជាបាទគេហៅថាច្បាប់នៃការប្រកួតនៅលើសង្វៀនដួលហាមថែមហាមវាយពីក្រោយហាមកែងបាទអញ្ចឹងគឺកីឡាករគឺគេច្បាស់អំពីបាទលក្ខន្តិកៈគ្រាន់តែលោកអញ្ញាកដាលគឺបញ្ជាក់បន្ថែមដើម្បីឲ្យច្បាស់មុនការប្រកួត ចៅក្រមត្រៀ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 មប្រុងព្រាបប្រកួត ប្រដាល់គុនខ្មែរគូទី4ដែលជាគូមិត្តភាពអន្តរជាតិរវាងមីយ៉ាន់ម៉ាជាមួយនឹងថៃទឹកទី1 round 1 បាទដូច្នេះទស្សនាការប្រកួតគូទី4ដឹកទី1បាទបង្គោលក្រហមហ្សូម៉ូចកីឡាករមីយ៉ាន់ម៉ាប្រកួតតំណាងគុណខ្មែរប៉ះជាមួយនឹងកីឡាករថៃបង្គោលខៀវអែកមង្គលបាទអែកណាខនបាទលោកមឿងយ៉ានបាទអែកណាខនចូលមកម៉ាត់ឆ្វេងស្ដាំតេះមុខរបស់បាទហ្សូម៉ូចបាទហ្សូម៉ូចនេះបាទកណ្ដាប់ដៃគាត់ធ្ងន់ណាស់បាទប៉ុន្តែក៏ពេលខ្លះក៏គាត់បាទគេថាបើកឃុំច្រើនបាទតែចំណុចដែលខ្ញុំឃើញមកគឺឃុំបាទគាត់បើកច្រើនបាទពេលខ្លះមិនគេថាប្រយ័ត្នដែរតែមិនសូវប្រយ័ត្នខ្លាំងបាទប្រវត្តិមួយរបស់បាទអេកណាខនសមមកវិញពីហ្សូម៉ូចទាត់ជើងក្រោមម៉ាត់ឆ្វេងបាទម៉ាត់ឆ្វេងម៉ាត់ស្ដាំបាទភ័ក្រមួយបាទរបស់អេកណាខនបាទជង្គង់បាទចង់ចាប់លេងជង្គង់បាទប៉ុន្តែហ្សូម៉ូចថយទាន់បាទចង់ម៉ាត់ម៉ាត់មិនទាន់ចេញទេពីហ្សូម៉ូចបាទអេកណាខនបាទគឺគេគេហៅថាចាំផ្ដាច់ចង្វាក់របស់ហ្សូម៉ូចតែម្ដងម៉ាត់ស្ដាំមួយរបស់ហ្សូម៉ូចបាទបាត់ឆ្វេងមួយទាត់សងវិញរបស់បាទអេកណាខនបាទចូលទៅបាទម៉ាត់មកមុខរបស់បាទហ្សូម៉ូចបាទបោះដៃឆ្វេងលឿនលឿនមែនតើបាទដៃឆ្វេងរបស់ហ្សូម៉ូចម៉ាត់ឆ្វេងស្ដាំរបស់ហ្សូម៉ូចបាទដូរដៃគ្នាជាមួយនឹងអេកណាខនបាទបោះដៃឆ្វេងបាទទាត់មួយជង្គង់ម៉ាត់របស់ហ្សូម៉ូចបាទឆ្វេងស្ដាំរបស់ហ្សូម៉ូចបាទអេកណាខនមកប្រយ័ត្នប្រយែងដៃអូយពីរដៃបេះទៅលើផ្ទៃមុខរបស់អេកណាខនបាទម៉ាត់មួយទៀតពីរដៃទៀតទាត់សងរបស់អេកណាខនបាទបោះដៃឆ្វេងបាទម៉ាត់ពីរដៃបីដៃរបស់បាទហ្សូម៉ូចបាទអេកណាខនប្រយ័ត្នប្រយែងទាត់ជើងក្រោមអត់ទេទាត់ស្ដាំមួយរបស់អេកណាខនបាទហ្សូម៉ូចបោះដៃសុតបាទអូចូលដៃទៀតហើយបាទរបស់បាទហ្សូម៉ូចបាទម៉ាត់ឆ្វេងស្ដាំចូលកែងវិញបាទរបស់អេកណាខនបាទខ្លាំងទៅខ្លាំងមកហើយពេលនេះអូយ One បាទ two ប្រាប់ហើយថា three ដៃរបស់ហ្សូម៉ូចបាទ four គឺធ្ងន់ណាស់ five បាទ six ឥឡូវយ៉ាងម៉េចទៅហើយ seven ចំពោះទឹកឆ្អឹក eight ឆ្អល់ខ្ជាក់ថ្មិញមួយសិនបាទបន្តការប្រកួតបានបាទខ្ជាក់ថ្មិញលោកហុងសវ៉ាតបាទទៅបាទរើសថ្មិញមកឲ្យបាទចាក់ទឹកបាទឲ្យកីឡាករខាំពុំថ្មិញប្រកួតជាបន្ត បន្តការប្រកួត ឱកាសរបស់ហ្សូម៉ូចផ្ដាច់ទឹកទី1បាទម៉ាត់ឆ្វេងស្ដាំក៏ ចប់ទឹកទីមួយ បាត់ពោះទឹកមួយបាទទៅលើបង្គោលខៀវបាទអេកណាខនបាទចំបាត់ដៃឆ្អឹកយកតែម្ដងប៉ុន្តែសំណាងបានចាប់ទឹកយងឥឡូវជាមួយទឹកទី2 នៅទឹក បាទយ៉ាងណា ចុងក្រោយ យ៉ាងណីជាបន្ត ប្រដាល់គុនខ្មែរគូទី4ដែលជាគូមិត្តភាពអន្តរជាតិរវាងមីយ៉ាន់ម៉ាជាមួយនឹងថៃទឹកទី2 round 2 បាទអញ្ចឹងចូលមកដល់ទឹកទី2ជាបន្តបាទឱកាសរបស់ហ្សូម៉ូចបាទដឹងចំណុចខ្សោយបាទអេកណាខនបាទក៏ការពារខ្លួនចូលទៅលេជង្គង់បាទអេកណាខនដេញបាទដេញឡាំជង្គង់ បាទដេញឡំជង្គង់ហើយបាទព្រោះអីលេងដៃលេងពិបាកជាមួយនឹងសូម៉ូចបាទជង្គង់ម៉ាត់សូម៉ូចសេរីពោះទឹកសូម៉ូចសេរីដៃពោះទឹកម៉ាត់មុខមួយម៉ាត់ឆ្វេងមួយទៀតរបស់សូម៉ូចបាទបង្គោលក្រហមកីឡាករមៀនម៉ាប្រកួតតំណាងគុណខ្មែរបាទដើរចូលសូម៉ូចថយម៉ាត់ពោះទឹករបស់អែនណាខនជាប់ចុកទៀតហើយ 3 4 បាទក 5 ន្លែងចាស់ 6 បាទអែកណាខន Seven ដើរទៅរកគ្រូ Eight បាទគ្រូថាឲ្យបន្តទៀត 9 10 ទៅលែងរួចហើយបាទចូលទៅខំបុកលេងជង្គង់ដែរប៉ុន្តែទៅមិនរួចទេសូម៉ូចកណ្ដាប់ដៃធ្ងន់ណាស់បាទគោរពដឹងគុណបាទញ៉ាកណ្ដាលក្នុងនាមជាកីឡាករបរទេសប៉ុន្តែប្រកួតតំណាងគុណខ្មែរបង្ហាញថាបាទរូបគេវឹកហាត់គុណខ្មែរបង្ហាញទៅកាន់បាទគេថាពុកម៉ែបងប្អូនថាគេគឺជាកីឡាករប្រកួតតំណាងឲ្យគុណខ្មែរបាទនេះបាទដៃសូម៉ូចធ្ងន់ធ្ងន់ណាស់បាទបងប្អូនបាទគឺដៃរបស់គាត់បាទប្រហែសមិនបានទេ បាទទឹកមួយបាទបេះមុខបាទចូលទឹកពីរអែកណាខនព្យាយាមដែរនៅក្នុងការបាទសម្រុកទៅលើសូម៉ូចបាទដើម្បីអីបាទគឺលេងជង្គង់បាទប៉ុន្តែមានឯណាបាទសូម៉ូចបាទគឺដឹងមុនបាទអញ្ចឹងគឺលេងតែពោះទឹកបាទម៉ាត់តែពោះទឹកបាទឲ្យអែកណាខនมันអាចបន្តការប្រកួតបាន បាទក្រោមពោះទឹកបាទលើឆ្អឹងជំនីខាងស្ដាំបាទម៉ាត់យកបាទគឺធ្វើឲ្យអែកណាខនมันអាចបន្តការប្រកួតទៀតបាន បាទក៏ទទួលបានរង្វាន់បាទពីអ្នកទស្សនាផ្ទាល់បាទគឺអ៊ំស្រី បាទស្រឡាញ់ពេក កី បាទចឹង ឡាករ ឲ្យរង្ បង្គ វាន់ទៅ ោលក្រហម បង្គោលក្រហម សូម៉ូចឈ្នះកីឡាករបង្គោល បាទសូម៉ូច ខៀវនិងបង្គោលខៀវបបងកាប់ប្រកួតក្នុងទឹកទី2 ဆိုတော့အားလုံးရဲ့အမြင်တွေကို comment မှာဝင်ရောက်ဆွေးနွေးပေးသွားလို့ရပါတယ် MMA နဲ့ပတ်သက်တဲ့သတင်းအကြောင်းအရာတွေကိုအချိန်နဲ့တပြေးညီတင်ဆက်ပေးနေရမို့လို့ကျွန်တော်ရဲ့ YouTube channel လေးကိုလည်း like and subscribe လုပ်တော့ပေးဖို့အားလုံးကိုတောင်းဆိုလိုက်ပါတယ်အားလုံးကိုကျေးဇူးတင်ပါတယ် Squad is